ពាក្យចាស់10ម៉ាត់នេះពោលមិនខុសទេមិនបាច់សួរតែហេតុអ្វីទេស្ដាប់ហើយយកទៅពិចារណាខ្លួនឯងចុះ 1. ស្បែកជើងកុំដាក់កូននៅមុខផ្ទះព្រោះវាគ្មានសេរីសួស្ដី 2. ម្ហូបសល់កុំចាក់ចូលក្នុងចានមង្គលវាធ្វើឲ្យស្រូបថាមពលមិនល្អ 3. លុយដែលរើសបានត្រូវតែយកទៅចាយឲ្យអស់ទៅទិញរបស់ឆ្ងាញ់ឆ្ងាញ់ញ៉ាំ 4. បើកំពុងតែរកស៊ីឡើងកុំងាយបដូរកន្លែងនៅបដូរឡានបដូរផ្ទះឲ្យសោះ 5. ដាក់ឈ្មោះឲ្យកូនកុំឲ្យជន់គ្នាជាមួយចាស់ទុំ 6. កុំឧស្សាហ៍និយាយប្រាប់គេថាខ្លួនឯងក្រខ្លួនឯងពិបាក 7. សុកកុំទៅដាស់មនុស្សធ្វើពុតជាដេកឲ្យភ្ញាក់ 8. ពេលព្រឹកមិនចេញលុយពេលថ្ងៃត្រង់មិនចេញពីផ្ទះពេលយប់មិនទៅមន្ទីរពេទ្យ 9. ស្បែកជើងដែលពាក់ហើយកុំឲ្យតែអ្នកដទៃ 10. ពេលញ៉ាំកុំគោះចានកុំឆ្ងោកញ៉ាំព្រោះមានតែអ្នកសុំទានប៉ុណ្ណោះដែលគោះចានហើយមានតែសត្វប៉ុណ្ណោះដែលឆ្ងោកញ៉ាំបើយល់ថាសម្ដីចាស់ទុំទាំងនេះសមហេតុផលសេវទុកមើលថ្ងៃក្រោយហើយ share ឲ្យកូនចៅបានដឹង